មិនទាន់បោះឆ្នោតផងលោកអូបាម៉ាចុចឈ្មោះបកគូម្នាក់នេះថានឹងក្លាយជាប្រធានាធិបតីទី47របស់អាមេរិកអតីតប្រធានាធិបតីដ៏មានឥទ្ធិពលមួយរូបរបស់សហរដ្ឋអាមេរិកលោកបារ៉ាក់អូបាម៉ាកាលពីយប់ថ្ងៃអង្គារទី20ខែសីហាបានលើកឡើងថាអាមេរិកត្រៀមខ្លួនរួចជាស្រេចសម្រាប់ចម្ពោះទំព័រថ្មីហើយពួកយើងក៏ត្រៀមខ្លួនរួចរាល់ដូចគ្នាដែលហៅលោកស្រីកាមេឡាហារីជាប្រធានាធិបតីតាមរយៈការចុះផ្សាយពីសារព័ត៌មានអណេដូលូបានដឹងថាអតីតប្រធានាធិបតីអឺរ៉ុបនេះបានលើកឡើងនៅលើវេទិកាសន្និបាតជាប្រជាធិបតេយ្យ DNC ក្នុងទីក្រុងឈីកាហ្គោរដ្ឋអ៊ីលីណយថាអាមេរិកគឺរួចរាល់ហើយសម្រាប់ការបើកចម្ពោះទំព័រថ្មីអាមេរិកគឺរួចរាល់ហើយសម្រាប់ការធ្វើឬដល់អបរសាមួយដែលបដោតជាសំខាន់ចំពោះប្រវត្តិរបស់លោកស្រីកាមេឡាហារីលោកថានាងធ្លាប់ជារដ្ឋអាជ្ញាធ្វើការតាមបណ្ដាក្រមធំៗក៏ដូចជាធ្វើការនៅតាមស្ថាប័នដែលមានកិច្ចការងារពាក់ព័ន្ធនឹងការរំលោភផ្លូវភេទឬកុមារលោកក៏បានសន្យាជាមួយគណៈបកប្រជាធិបតេយ្យថាលោកស្រីហារីនឹងផ្ដោតលើបញ្ហាទាំងអស់នោះនឹងធ្វើការជួមប្រជាពលរដ្ឋអាមេរិកគ្រប់រូបបន្ថែមពីនោះលោកក៏បានស្ងើចសរសើរចំពោះមិត្តរួមការងាររបស់លោកស្រីហារីគឺលោក Tim Wall អភិបាលរដ្ឋ Minnesota គឺជាដៃគូដូចឆ្នាំដែលជាប្រភេទមនុស្សដែលគួរតែនៅក្នុងជួរនយោបាយជាមនុស្សដែលកើតទៅក្នុងទីក្រុងតូចមួយតែបំរើប្រទេសជាតិបងរីក្មេងៗបងពឹកបាទាត់ហើយក៏ជាមនុស្សយកចិត្តទុកដាក់ចេះមើលថែអ្នកនៅក្បែរខ្លួនគូជារៀបផងដែរថាដែលផ្អែកតាមសារព័ត៌មាន CBS និង YouGo បានបង្ហាញការស្ទង់មតិក្រៅផ្លូវការទូទាំងប្រទេសកិត្តត្រឹមថ្ងៃទី16ខែសីហាថាការគាំទ្រមកកាន់លោកស្រីកាមេឡាហារីឲ្យក្លាយជាប្រធានាធិបតីមានចំនួនប្រហាក់ប្រហែល 49% រីឯការគាំទ្រចំពោះលោកដូណាល់ត្រាំវិញមានត្រឹម 47% ប៉ុណ្ណោះ